អតីតតារាចម្រៀងដ៏ល្បីឈ្មោះដែលមានទឹកដមសម្លេងស្រួយដូចសារិកាកញ្ញាទូចសុនិចដែលនៅស្ងប់ស្ងាត់ច្រើនឆ្នាំមកហើយនឹងមិនដែលបង្ហាញមុខនៅលើទំព័រ ទើបសម្រេចចិត្តនិយាយបកស្រាយឲ្យប្រិមិត្តអ្នកគ្រប់គ្រងបានដឹងច្បាស់សាច់រឿងទាំងអស់គ្នាគួរបញ្ជាក់ផងដែរថាតាមរយៈវីដេអូដែលមិនចេញមុខឬតែសម្លេងទុយសុនិចបានលើកឡើងតបទៅនឹងការឡាយវីដេអូរបស់រៀមច្បងអ្នកនាងមេងកាពេជិនដាកាលពីប្រមាណ1សប្តាហ៍មុនជុំវិញបញ្ហានេះបើកើតមកត្រឹមថ្ងៃទី23ខែឧសភាឆ្នាំ2020រៀមច្បងរុកនោះក៏មិនទាន់ចេញមុខបកស្រាយទេសង្ឃឹមថានាងនឹងចេញមុខបកស្រាយបំភ្លឺឲ្យមហាជនបាន
ប្រចិន្ដាគាត់បានលើកឡើងពីបញ្ហាដែលខ្ញុំច្រៀងបាត់គាត់គាត់ថាខ្ញុំកូពីគាត់គាត់ធ្វើអីក៏ខ្ញុំធ្វើតាមគាត់គាត់ធ្វើអីក៏ខ្ញុំធ្វើតាមគាត់ដែរហើយมันត្រឹមតែប៉ុណ្ណឹងទៀតបងដាគាត់បានលើកឡើងតាំងពីខ្ញុំអាយុបាន8 9ឆ្នាំទៅតែពេចប្រឡោកឡើងជ្រៀងដំបងគាត់ថាខ្ញុំក៏ច្រៀងតាមគាត់ចាច្រៀងតាមគាត់ច្រៀងលំនាំតាមបទគាត់ហើយចង់ល្បីតាមគាត់ខ្ញុំអត់នឹកស្មានថាបងមានចិត្តចង្អៀតចង្អល់ខឹងនឹងខ្ញុំតាំងពីពេលនោះសោះបងហើយបងថាខ្ញុំច្រៀងបទសូមពុកវិលវិញគឺច្រៀងតាមបងនិងចង់ល្បីតាមបងខ្ញុំសូមជម្រាបបងថាកាលនោះខ្ញុំតំតែអាយុបាន8 9ឆ្នាំគឺខ្ញុំអត់ដែលស្គាល់បងហើយក៏មិនដែលឮឈ្មោះមេញកាត់ពេជ្រចិន្តាជាណានាទេបងអញ្ចឹងបងមានប្រសាសន៍ថាខ្ញុំច្រៀងបាត់សំពុកវិលវិញចង់ល្បីតាមបងហ្នឹងវាដូចជាមិនសមហេតុផលសោះបង